រិយមិត្តទ្រទេសនិកជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនីតិសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Mayura Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងអ្នកនាងទូចស្រីលក្ខបានចេញនៅបទចម្រៀងថ្មីដែលឌីលថៃចំចំដើម្បីកុំឲ្យលួចវប្បធម៌របស់ខ្មែរទៀតពិធីការនីនឹងជាតារាចម្រៀងល្បីឈ្មោះអ្នកនាងទូចស្រីលក្ខទទួលបានសម្លេងគាំទ្រច្រើនពីទស្សនិកជនត្បិតរូបនាងមិនត្រឹមតែមានទេពកោសល្យផ្នែកវោហារស័ព្ទនោះទេតែថែមទាំងមានសមត្ថភាពផ្នែកសិល្បៈចម្រៀងនិងតែងនិពន្ធទៀតផងយ៉ាងណាមិញតាមរយៈការសង្កេតមួយរយៈចុងក្រោយនេះអ្នកនាងតែងតែចេញបទចម្រៀងផ្ទាល់ខ្លួនដែលបទនីមួយៗមានអត្ថន័យត្រូវនឹងតត្ថភាពសង្គមផ្ទាល់ស្ដាប់ហើយគួរឲ្យជក់ចិត្តជាស្ដែងថ្មីៗនេះស្របពេលនឹងការប្របរំនឹងមានការចែករំលែកពេញបណ្ដាញសង្គមពាក់ព័ន្ធទៅនឹងរឿងលោកខោនខោលដែលជាមរតកដ៏មានតម្លៃមិនអាចកាត់ថ្លៃបានរបស់ប្រទេសកម្ពុជាតាំងពីយូរយារណាស់មកហើយត្រូវបានប្រទេសថៃលួចយកទៅធ្វើជារបស់ខ្លួនស្រាប់តែអ្នកនាងទូចស្រីលក្ខនៅមិនស្រណុកក៏ចេញមុខផ្លែតដាក់ចម្រៀងថ្មីមួយបទតេះដៀលទៅដល់ថៃភ្លាមតែម្ដងជាមួយគ្នានេះនៅក្នុងនាមជាអ្នកសិល្បៈមួយរូបរបស់កម្ពុជាពិធីករណីរុកស្រស់អ្នកនាងទូចស្រីលក្ខបានធ្វើការបង្ហោះវីដេអូច្រៀងចម្រៀងតេះដៀលដល់ថៃដែលជាចង់លួចតែវប្បធម៌របស់គេគ្មានខ្មាស់អៀនដល់ចម្រៀងមួយបាត់នេះមានអត្តន័យដៀលថៃចំចំគុំលួចយកវប្បធម៌របស់ខ្មែរតទៅទៀតស្ដាប់ហើយពិតជាចាក់ដោតអារម្មណ៍ខ្លាំងណាស់ក៏ជម្រាបផងដែរថាទូចស្រីលក្ខគឺជាពិធីការនីនិងជាតារាចម្រៀងមួយរូបដែលទទួលបានការគាំទ្រពីទស្សនិកជនហើយនាងថែមទាំងមានសមត្ថភាពនៅក្នុងផ្នែកចម្រៀងនិងកវីនិពន្ធផងដែរក្រុមហ៊ុន Mayura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹងនិងតារាងបាល់ទាន់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធមួយជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Mayura Property